សួស្តីបងប្អូនទាំងអស់ដែលជាអ្នក follow page របស់នាងខ្ញុំនិយាយអញ្ចឹងបងប្អូនបងប្អូនមានឃើញវីដេអូដែលខ្ញុំផុសពី page មួយទៀតណា page របស់ខ្ញុំដូចគ្នាទេបងប្អូនប៉ុន្តែខ្ញុំផុស page 2ខ្ញុំផុស page មួយទៀតដែលជា page ថ្មីរបស់ខ្ញុំហ្នឹងរួចហើយខ្ញុំ connect មក page ធំនេះដោយសារមានបញ្ហាបន្តិចបន្តួចរឿងវីដេអូបងប្អូនចាហើយក្រុមហ៊ុន Facebook ហ្នឹងក៏គេប្រាប់ខ្ញុំថា unoriginal content but is real original content ចាគឺជាវីដេអូរបស់ខ្ញុំទេ is my video ណាគឺបេក្ខជនបេក្ខនារីរបស់ខ្ញុំណា my candidate ហ្នឹងហើយ my candidate on Facebook ហើយ please give me back ហ្នឹងហើយញ៉ាំអត់សូវចេះនិយាយអង់គ្លេសអីប្រហែល Clio hosting អីទេគាត់ថាហ្នឹងហើយ Facebook វារៀងដាក់តនកម្មខ្ញុំរឿង page ខ្ញុំខ្លាំងតិចដែរទោះបីខ្ញុំធ្វើ original content មែនប៉ុន្តែអើយបាក់មែនតើបងប្អូនក៏ទៅក្រុមហ៊ុន Facebook គឺមានលក្ខខណ្ឌច្រើនណាស់ហើយថ្ងៃនេះឯងគឺនាងខ្ញុំមក live និយាយអំពីបទថ្ងៃលិចឯនាយសមុទ្រដែលខ្ញុំបង្ហោះកាលពីថ្ងៃទីម៉ាននេះខ្ញុំភ្លេចបាត់ទៅហើយមានបេក្ខជនចំនួន7រូបដែលគាត់ច្រៀងបទហ្នឹងចាបងប្អូនមានបានតែមើលវីដេអូហ្នឹងអត់វីដេអូដែលខ្ញុំផុសបេក្ខជនរបស់ខ្ញុំគឺគាត់ច្រៀងបទថ្ងៃលិចឯនាយសមុទ្រម្នាក់មួយឃ្លាបងប្អូនចាហើយអ្នកដែលឈ្នះហ្នឹងគឺខ្ញុំមានប្រាក់រង្វាន់លើកទឹកចិត្តជូនគាត់តិចតួចទេថ្លៃកាហ្វេថ្លៃកាទៀវអីអញ្ចឹងដើម្បីឲ្យពួកគាត់ច្រៀងដើម្បីឲ្យពួកគាត់នឹកឃើញបទដែលខ្ញុំដាក់ឲ្យអញ្ចឹងណាជំរាបសួរបងអាបចូលមកជំរាបសួរបងរស់វិបុលសតបេក្ខជនទាំងអស់ចូលមើលនេះសុកវឿនអនសិតសួស្តីមួយស្រីសុខសប្បាយជាទេចាសួស្តីលោកពូចាសុខសប្បាយជាទេអរគុណច្រើនអ្នកនៅអនសិតដូចគ្នាសុកវឿនអញ្ចឹងយ៉ាងណាចាអរគុណដែលបានចូលមើលការ live របស់នាងខ្ញុំណាហើយក៏អត់និយាយវែងឆ្ងាយអីដែរបទថ្ងៃលិចឯនាយសមុទ្រហ្នឹងគឺបានទៅលើបងប្អូនចូលទៅមើល comment នោះបងប្អូននឹងឃើញចម្លើយហើយមែនទេចាអ្នកណាដែលបានទទួលការគាំទ្រច្រើនជាងគេគឺអ្នកនឹងឯងដែលគាត់បានទទួលប្រាក់រង្វាន់លើកទឹកចិត្តពីនាងខ្ញុំតិចតួចទេបងប្អូនបាទសួស្តីអ្នកគ្រូបាចាសួស្តីបងអាបចានិយាយលេងទេបងប្អូនគាត់ឈ្មោះសុកអៀបតែបងស៊ុនលៀងហៅគាត់បងអាបទៅខ្ញុំក៏ចេះប្រអាប់គាត់លេងបងអាបដែរទៅហ្នឹងហើយបងអៀបគាត់អត់ប្រកម្មទេហ្នឹងហើយបងអៀបក៏មានវត្តមាននៅក្នុងបទចម្រៀងនឹងដែរគឺបទថ្ងៃលិចឯនាយសមុទ្របងស៊ុនលៀងក៏មានវត្តមាននៅក្នុងនឹងដែរគឺម្នាក់មួយឃ្លាអញ្ចឹងណាបងប្អូនហើយបងប្អូនមានឃើញវីដេអូដែលខ្ញុំផុសបេក្ខជនបេក្ខនារីដែលគាត់ប្រឡងនឹងអត់ខ្ញុំផុសពី page មួយទៀតប៉ុន្តែខ្ញុំ connect បានតែផ្សារភ្ជាប់មួយ page ធំហ្នឹងបងប្អូនមានឃើញអត់បើឃើញជួយ comment ប្រាប់ខ្ញុំផងមើលថាឃើញធម្មតាទេមែនទេខ្ញុំផុស page 2វីដេអូមួយគឺផុស page 2បងប្អូនចាហើយការប្រឡងចម្រៀងប្រឡងសិល្បៈហ្នឹងគឺនៅតែទទួលបេក្ខជនបេក្ខនារីធម្មតាទេសួស្តីបងលីណាអរគុណដែលបានឲ្យបេះដូងបងគឺនៅទទួលបេក្ខជននិងបេក្ខនារីធម្មតាទេប៉ុន្តែការប្រឡងគឺចេះតែធ្វើទៅមុខអញ្ចឹងហើយឥឡូវហ្នឹងខ្ញុំតម្លាក់វីដេអូអត់ទាន់អស់ទេបងប្អូននៅប្រហែលជា 4-5 វីដេអូទៀតដោយសារការពីម្សិលមិញនៅពេលដែលខ្ញុំផុសញាប់វីដេអូច្រើនអញ្ចឹងទៅគឺអាទូរស័ព្ទខ្ញុំវាក្តៅខ្លាំងហើយវាប្រាប់ខ្ញុំថាបើសិនជាអ្នកឯងអត់បិទឥឡូវហ្នឹងទេគឺទូរស័ព្ទហ្នឹងខូចហើយឆេះហើយផុសវីដេអូទៅឆេះទូរស័ព្ទខ្ញុំប្រាប់បាទអ្នកគ្រូបងអាបដកតាមពិតទៅពេលដែលខ្ញុំហៅបងឯងបងអាបហ្នឹងខ្ញុំសោចណាបងប៉ុន្តែខ្ញុំថាទៅនៅក្នុងហ្នឹងគឺយើងរាប់អានគ្នាគឺយើងវិនិច្ឆ័យទៅលើទឹកចិត្តចាការស្រឡាញ់រាប់អានគ្នាបងប្អូនណាអត់មានទៅបែងចែកមនុស្សទៅតាមធនធានទៅតាមបុណ្យស័ក្តិឬក៏ទួនាទីអ្វីទេចាគឺស្រឡាញ់រាប់អានគ្នាក្នុងនាមជាខ្មែរដូចគ្នាចាព្រោះអី page របស់ខ្ញុំនិង group Telegram របស់ខ្ញុំគឺជា group សិល្បៈ group ប្រឡងចម្រៀងប្រឡងសិល្បៈចម្រុះចា Good morning ក្មួយចាអូ enjoy the music អូយ Good morning នៅប្រទេសណាដែរលោកពូខ្ញុំនៅណែ Good night ហើយខ្ញុំនៅណែម៉ោង 8:38 នាទីយប់ហ្នឹងហើយ
គឺចូលជំរាបសួរលោកគ្រូជួនខ្មៅលោកគ្រូជួនខ្មៅគាត់គឺជាអតីតបេក្ខជនដែលប្រឡងនៅក្នុងកម្មវិធីប្រឡងចម្រៀងវគ្គ2នៅក្នុង page របស់នាងខ្ញុំដែរចាជំរាបសួរហើយគាត់គឺជាគ្រូបង្រៀនហើយគាត់មានដុំខាងបញ្ចូលសលេងធូតួកាចចាគូសំមែនតែនបាទចាជំរាបសួរទាំងអស់គ្នាអូយចូលមើលច្រើនណាស់បងហ៊ុនចាសួស្ដីពេជ្រសាអីនេះពេជ្រសារឿនឆៅចឹងហ្នឹងណាគាត់គឺជាអ្នកកម្ពុជាក្រោមគាត់ក៏ជាបេក្ខជនមួយរូបដែលប្រឡងនៅក្នុងវគ្គ3កម្មវិធីសិល្បៈទេពកោសល្យចម្រុះចាបងលីណាសួស្ដីបងលីណាសរសេរអក្សរខុសលុបទៅបាត់តបានមើលផងហ្នឹងហើយចង់និយាយថាចេះបងប្អូនកម្មវិធីប្រឡងគឺចាជំរាបសួរបងធួនបងជំរាបសួរចាជំរាបសួរទាំងអស់គ្នាមិនថាបេក្ខជនមិនថាបេក្ខនារីមិនថាfan page ទេអ្នកតាមដានទេគឺជំរាបសួរទាំងអស់គ្នាពីនាងខ្ញុំដាលីអេនីខ្ញុំ live ពីប្រទេសញូហ្សេឡង់ទៅក្រុង Wellington នៅថេរវេលាម៉ោង 8:40 នាទីចាជំរាបសួរសុខេងជំរាបសួរបងដានីជំរាបសួរអតីតតារាសម្ដែងតួឆ្នះដ៏ល្បីល្បាញនៅក្នុងឆ្នាំ 1980ហ្នឹងហើយមិនចាក់ថាទៅបងអើយចាហ្នឹងហើយមានបងប្អូនខ្មែរយើងក៏គាត់នៅតែចាំបងដែរគាត់ឈ្មោះសៅសុដានីគាត់គឺជាតារាឯកភាពយន្តតួកាចបងប្អូនគាត់ក៏ចូលមើលដែរចាតួកាចនៅក្នុងរឿងប៉ុន្តែនៅក្រៅចិត្តល្អណាស់បងប្អូនអើយគាត់មនុស្សល្អណាស់ខ្ញុំនិយាយមែនគាត់អត់មានប្រកាន់អត់មានរើសអើងអីទេគឺគាត់មានដួងចិត្តបរិសុទ្ធជួយហ្មងសួស្ដីទាំងអស់គ្នាអូយមើលច្រើនម៉េះមើលច្រើនអញ្ចឹងដូចមានអារម្មណ៍ថា live អត់ចង់ឈប់ទេនេះ live មកយកទូភ្លឺឡើយហ្នឹងហើយចង់ប្រាប់បងប្អូនថាកម្មវិធីរបស់ខ្ញុំណាទោះបីបេក្ខជនដែលគាត់ច្រៀងប្រឡងនៅក្នុងក្រុមមានប្រឡងនៅក្នុង page និងប្រឡងនៅក្នុងក្រុមណាបងប្អូនប្រឡងនៅក្នុង page គឺខ្ញុំដាក់វិញ្ញាសាចំណងជើងបទចម្រៀងឲ្យគាត់ច្រៀងចាហើយយកមកផុសកាត់តវីដេអូយកមកផុសនៅក្នុង page ចាបើសិនជាបងប្អូនណាបានទទួលការ comment គាំទ្រច្រើនជាងគេគាត់នឹងទទួលបានថវិកាលើកទឹកចិត្តពីនាងខ្ញុំបន្តិចបន្តួចទេបងប្អូនចាជំរាបសួរបងលីណាអូអូខេបងលីណាអរគុណច្រើនដែលបងបានផ្ដល់កិត្តិយសមកចូលរួមប្រឡងផ្នែកនិពន្ធនៅក្នុង page របស់ប្អូនចាសូមអរគុណបងលីណាពេលវេលាខ្ញុំខ្លីពេកហើយពេលវេលាបងឯងទៅណាខ្លីពេកហ្នឹងខ្លីពេកវែងពេកអីគេហ្នឹងពេលវេលាទៅណាខ្លីពេកហ្នឹងបងអូយជំរាបសួរបេះដូងច្រើនណាស់លោកអើយលោកបេះដូងច្រើនណាស់និយាយអត់ចាញ់ទេចង់ឲ្យច្រៀងនេះចាជំរាបសួរបងស្រីចាជំរាបសួរអូយអ្នកមើលច្រើនណាស់លោត comment មកអូយខ្ញុំមិននឹកស្មានថាខ្ញុំទទួលបានការគាំទ្រដ៏ច្រើនម្លឹងទេអូនកឹមស្រែនមុខអ្នកគ្រូឡើងលលងអូថ្ងៃហ្នឹងអត់ដាក់ filter ទេណាថ្ងៃហ្នឹងគឺ live ហ្នឹងគឺ camera zin ហ្មងហើយ camera ហ្នឹងគឺ iPhone ហ្មងតែអរគុណអូនសម្បត្តិបានចូលមើលបានឲ្យបេះដូងអូនសម្បត្តិគឺជាបេក្ខជនទទួលបានចំណាត់ថ្នាក់អូនឯងលេខ4ក៏លេខ5អូនសម្បត្តិជំរាបសួរអូនប៊ុនធឿនថ្ងៃហ្នឹងបានប្រមាណម៉យហើយអូនប៊ុនធឿនក៏អ្នករត់កង់3បងអាបក៏អ្នករត់កង់3ដែរតែបងអាបគាត់អ្នកសេរីបអូនប៊ុនធឿននឹងរត់កង់3នៅភ្នំពេញបងប្អូនបើត្រូវការដឹកអីវ៉ាន់ដឹកអីកុំភ្លេចតាក់ទងទៅអូនប៊ុនធឿនផងណាអូនប៊ុនធឿនដាក់លេខទូរស័ព្ទនៅក្នុងហ្នឹងទៅកែលូមានគេនេះអូយណាប់ចិត្តចូលមើលទៀតណាប់ចិត្តចក្រវាលក្រងអូយអូនលីតាវ៉ាន់រៀបសួរអូនចាអរគុណច្រើនបានឲ្យបេះដូងចាអរគុណទាំងអស់គ្នាដែលបានស្រឡាញ់រាប់អានខ្ញុំណាបងប្អូនហើយអូយជំរាបសួរបងចិនចន្ទធឿនម្ចាស់មិនម្ចាស់បត់ទេម្ចាស់បត់ច្រៀងឡើងវិញម៉ែកាឡាភ្លើងហើយឃើញគាត់ចូលទៅប្រឡងនៅក្នុងកម្មវិធីហងមាសជូនពរបងចិនចន្ទធឿនឲ្យបងទទួលបានជ័យលាភីចំណាត់ថ្នាក់ល្អអត់បានប្រឡងនឹងគេទេចាមិនអីទេសុខសប្បាយណាស់បងខ្ញុំក៏រត់កង់4ត្រូវហើយបងចក្រវាលបងឯងរត់កង់4ហ្នឹងហើយអ្នកនេះរត់កង់4ច្រើនហ្នឹងហើយចង់និយាយប្រាប់បងប្អូនថាកម្មវិធីរបស់ខ្ញុំមានប្រឡងនៅក្នុងក្រុមនិងមានប្រឡងនៅក្នុង page ណាបងប្អូន
ហើយរាល់បេក្ខជនដែលទទួលបានការcomment ច្រើនជាងគេគាំទ្រច្រើនជាងគេគឺអ្នកនឹងហើយគឺជាអ្នកបានទទួលចំណាត់ថ្នាក់នៅក្នុងបទចម្រៀងនឹងមួយអញ្ចឹងណាប៉ុន្តែដោយ like ប្រឡងនៅក្នុង page គឺបេក្ខជនបេក្ខនារីគាត់រើសបាត់ខ្លួនឯងប្រឡងខ្លួនឯងអីខ្លួនឯងចឹងទៅអូជំរាបសួរអូនតយអូនអញនៅកូរ៉េមែនអូនបាទអរគុណអ្នកគ្រូដែលប្រមូលសិនឲ្យប្រមូលសិនណាតែជួយផ្សព្វផ្សាយឲ្យហ្នឹងហើយចាជំរាបសួរបងអ៊ុតសំណាងជាបេក្ខជនមួយរូបនៅក្នុងកម្មវិធីវគ្គ3មនីរតឆោមច័ន្ទស្គាល់មុខអ្នកគ្រូហើយជំរាបសួរអ្នកគ្រូចាអរគុណច្រើនអូនជំរាបសួរដូចគ្នាអូយអូនសុភ័ណ្ឌវងហ្នឹងហើយបងប្អូនអូនសុភ័ណ្ឌវងក៏គាត់ច្រៀងដែរបទថ្ងៃលិចអានីសមុទ្រហ្នឹងហ្នឹងហើយតែទៀតបងប្រកាសលទ្ធផលហើយអូនសុភ័ណ្ឌវងចាបងអូនបងសូមអរគុណច្រើនដល់បងអូនស្គាល់បងតើបងពួកអីពេលដែលប្រឡងវគ្គ2អញ្ចឹងហ៎យ៉ាវគ្គ2ក៏វគ្គ1បងវគ្គ2ហ្នឹងពេលដែលយើងបង្ហោះវីដេអូទៅគឺវីដេអូរបស់បងមានអ្នកមើលគ្រាន់បើដូចជាកាលហ្នឹងដូចឲ្យកម្មវិធីបានប្រហែល 2-3 វីដេអូហើយបងក៏ជាប់កុងត្រាមួយគេទៅมันអាចចូលរួមប្រឡងបានអញ្ចឹងណាបានខ្ញុំចាំបងហ្នឹងហើយមិនដែរបងការប្រឡងនៅហងមីហ៎បងចិនច័ន្ទធឿនចាច័ន្ទធឿនហ្នឹងมันបាច់ប្រឡងទេមកបើកលុយពីខ្ញុំហ្មងទៅអូយបងចក្រវាលស្គាល់បងចិនច័ន្ទធឿនដែរសួស្ដីបងអូនស្រីខ្ញុំចង់ចុះឈ្មោះចូលប្រឡងជំនាញដែរតែធ្វើមិនអូមាន Telegram ហ៎បងlink Telegram ហ៎បងទូរស័ព្ទបងនោះមាន download Telegram អត់បើមានបងចូលទៅមើលខ្ញុំបង្ហោះទៅវីដេអូរបស់ខ្ញុំមានច្រើនប៉ុន្តែបងចូលទៅមើលទៅដែលខ្ញុំដាក់ link Telegram ឲ្យខ្ញុំដាក់ថាចំណងជើងឲ្យខ្ញុំដាក់ថាបងប្អូនណាដែលគាត់មានបំណងចង់ចូលរួមប្រឡងចុចចូលទៅក្នុង link Telegram ទៅបងនឹងខ្លាចទៅជាបេក្ខជនបេក្ខនារីនៅក្នុងការប្រឡងវគ្គ3នឹងហើយផ្ញើវីដេអូឲ្យលោកគ្រូឌីកំសែនក៏បាននិងលោកគ្រូពេជ្របន្តាន់ក៏បានណាបងចាអ្នកគ្រូនៅក្នុងក្រុមប្រឡងបាត់អ្វីដែរខ្ញុំថ្ងៃមុនខ្ញុំដាក់អីគេទេនេះខ្ញុំភ្លេចបាត់ទៅបត់ចម្រៀងហ្នឹងហើយឥឡូវខ្ញុំថ្ងៃហ្នឹងខ្ញុំ live បត់ថ្ងៃលិចអានីសមុទ្រចាបងអូនស្រីជំរាបសួរអ្នកគ្រូចាជំរាបសួរអូននិមលជូនពរអ្នកគ្រូមានសំណាងល្អសុខភាពល្អហ่าចាអរគុណច្រើនអូននិមលពូនៅដាណាម៉ាអូយទាំងអស់គ្នាលោកពូស្អីគេ enjoy the music នេះគាត់ជាខ្មែរដែលរស់នៅប្រទេសដាណាម៉ាអូយខ្ញុំមាន fan ម្នាក់ហ្នឹងប្រហែលជាលោកពូនឹងឯងនៅទៅនៅប្រទេសដាណាម៉ាឲ្យតែពេលខ្ញុំ live គឺគាត់ចូល comment ហើយខ្ញុំសូមអរគុណបងសុធាឈុំគាត់គឺជាបេក្ខជនមួយរូបដែរដែលប្រឡងវគ្គ3និងប្រឡងតាំងវគ្គ2មកឯងភ្លេចបាត់ទៅនៅបេក្ខជនបេក្ខនារីច្រើនដែរហ្នឹងណាប្រឡងតាំងវគ្គ2រហូតដល់វគ្គ3អញ្ចឹងណាហ្នឹងហើយជំរាបសួរទាំងអស់គ្នាបត់ដងស្ទឹងស្នេហានិងណែទៅសេអសរខុសឲ្យមិនធឿនកុលាបអាកាសចរខ្មែរហ្នឹងហើយបត់ជាចង្វាក់ bolero វិញ្ញាសាក្រោយហ្នឹងគឺបត់កុលាបអាកាសចរខ្មែរនិងបត់ដងស្ទឹងស្នេហាបេក្ខជនបេក្ខនារីនៅក្នុងក្រុមបើសិនជាមានជំនឿចិត្តថាខ្លួនឯងច្រៀងបត់ដងព្រោះច្រៀងមកផ្ញើទៅឲ្យប៊ុនធឿនកាត់តវីដេអូផ្ញើមកឲ្យខ្ញុំផុសនៅក្នុង page ណាចាបងសុធាគាត់ជាបេក្ខជនមួយរូបបងសុធាបងអញច្រៀងបត់អីបងអញ comment នៅក្នុងនឹងផងឲ្យអ្នកដែល follow page ហ្នឹងគាត់បានដឹងណាថាបងជាបេក្ខជនមួយរូបប្រឡងនៅក្នុងនឹងដែរហើយឲ្យគេទៅមើលវីដេអូរបស់បងទៅនៅពេលណាដែលគេមើលច្រើនវីដេអូបងមានអ្នកមើលច្រើនបងក៏មានអារម្មណ៍ថាសប្បាយចិត្តចឹងដែរណាអូនឹងហើយដូរ profile អញ្ចឹងបានខ្ញុំច្រឡំលុនប៊ុនហុលហ្នឹងហើយខ្ញុំចាំឈ្មោះនឹងច្បាស់ហ្នឹងហើយលុនប៊ុនហុលគឺគាត់នៅប្រទេសដាណាម៉ាគាត់ឥឡូវហ្នឹងគឺម៉ោងព្រលឹមឡើងម៉ោងប៉ុន្មានហើយនៅប្រទេសដាណាម៉ាហ្នឹងបងអ្នកគ្រូថ្ងៃនេះស្អាតម៉េះអូយអរគុណច្រើនអៀណាថ្ងៃហ្នឹងណាគាត់អាម៉ាក់កាយេណាអត់មានដាក់ filter ទេណាចាំមើលបើខ្ញុំដាក់ filter ខ្ញុំដាក់ឲ្យមើលចាំមើលបើដាក់ filter ទៅស្អាតជាងមុនទៀតចាំមើលហ្នឹងហើយអីយ៉ាមិនចេះមិនក៏វាទៅវាមកអញ្ចឹងណោះនេះអត់ស្អាតទេ
ដាក់ filter មកគឺមុខឡងលើ smooth នេះ filter ដែរដែលខ្ញុំយកប្រើម្ដងណាចាតែបើយើងមិនម៉ាក់កាយឲ្យយើងដាក់ filter ក៏យើងយ៉ាប់ដែរអញ្ចឹងណាkhông phải đại tao mày đang ọt kia rồi thòm chết chẳng mong á trong giấy than chê bót lên khơi comment lên khơi ai đâu nè cru chô đây nè ná mình chô ơi ta kê ta sao mới chô vụp lời nâng ai hỏi ta kê ta sao trong giấy than chê nhom xong bạc ca tà mong tơ đờ xa cam thi nè cru ngày đi sao đây sao tiệt cha con cha ôn ngày nương tam bớt tứ like được chưa mong buồn mong buồn pro hay bong ăn thôi cái bong nó bật đa nằm mạng năng cứ tha bật đa nằm mạng nó cứ giờ bật nẹt miên á nhom trăng tờ lê nha và nhom tờ lên nhom mình ao bong của tôi nhom mẹ cứ nhom ở từ cây nợ tai lên trắng á nè bàn tay còn là tha bỏ miên là cái trắng bàn bài trong cái mà pe lên trắng á bong khơi nằm rơi hai nẹt cru ngày lịch anh giờ một nó ngay ngày lịch anh giờ một nhom tầm mơ comment đấy nè cha ở con tràn ly sầm nang ở con tràn ôi nhung thò mà đá tới bong ơi tao bong từ xa rồi nhung sàn chân nhung chỗ nhung từ lột tật lỡ ai vậy men cha đây thịt đa sập phà nó ngày bong có là lâu nhung xong prap mà cha chơi là phi bong tao đại quạt trinh bọt ngày lịch anh đi một bọn nó còn chơi riêng ấy mà ta là pe để nhom đã tôi có không riêng chẳng á không riêng tôi có do sẽ lên mà bạc cuột bản năng và chơi mũi kia thêm trường bắt tập này ở bọc cha bong chung sự thề trường bắt tập này ở bọc nó ngày sắp đa ti môi ti pi ti bay buôn nó cứ dân riêng cô nó bong ôn chẳng hai pe cái chân pe khăn này nó môi cứ riêng cô phải ban tràn bọt màu cha hai bọt tọ mà tiết cứ dân riêng đạp lên tịch hai có dân rồi chẳng vợ rồi vì như xa ai quạtประกวดปนังประแจงคดีเองจังนะตามจำเนียนกอดในมวยจังนะก่อนถ่าแล้วยังจับประดามจังการพิธีกับปงริบจอมปีมวยวิญญาซาเติมมวยวิญญาซาเตียนจังนะแล้วยังกาบังฮันคลุนบองบานพญาจุนโอ้จังบองลีน่าจ้าบองสวากมบองลีน่าได้บานประดอกกระตุยัวเมาปะล้องค้างผนักนิปนในขนมเพจจะบอกปะโอนค้างผนักนิปนคือลูกครูดีจะลำลูกครูเซนชายให้นึงลูกครูปิดบนทันกอดเนี่ยดับบรรทุกบองจ้าให้วิญญาซานิปนนั่นคือทาเมียนแหลกกันนะปิดเซจึงวิญญาซาเซนเตียดซาการนิปนนั่นคืออัดเซเมียนไปกระจนไปขันนรีจรามดับเปียเต้เนี่ยคลาดกอดก็ดับเปียให้กอดดอกเปียเวินจังนะให้พนักนิปนนั่นคือเห็นประบาดติดได้ซาเนเปได้กอดบ้านนิปนละอให้ใบจีจวบเพลงเนี่ยบองลีน่าจังนะให้เราเป็นจังตื้อเวียเธอเอารมคานในขนมกาปลองเหมือนเต้นจังนะปันตายพนักนิปนตัวใบยางนะก็trong giấy than che mình men ní hết là bong bong cùng vôจะล้ำทักขยมใหญ่นั่งคือขยมกันเชิงทางไปกระจนได้กอดนิปนนะดาซาปีดองห้อยคือขยมทัวแต่การมิธีประลองจำเรียงเต้ตายมาดองนี้คือเมียนกานิปนคือมันเงี้ยนะบองบองนิปนตำรวมแต่บ้านมาจำเรียงนิปนตำรวมแต่บ้านเปียจงจวนโดยทาบัดเดินแต่ซองขณีคือกอดเถอปลาอารมกอดเถอปลาคู่กับบ้าคลั่งมันเต้นผนักนิปนงะโอ้จะมีซัวโลครูเซนชายเนี่ยดับบรรทุกข้างผนักนิปนเรียงหายพญาตามเตอเนี่ยออเต้พญาเตอลูกครูดีกับแซนหรือก็ลูกครูปิดบรรทันเอาพญามาย่อมไหมนะพญามาย่อมดังกับทะเลไอไอ้cái chiêng cột bàn ta này cũngไอ้chiêng cột tiền ban ta nó ngày ban trong cái lon ban tòa tư mơ nó không phê hai pe để nhom khơi nhờ caption muối á nhom đặt link telegram và họ nó không phê nâng cho tôi không link telegram tới rồi thay rồi mua ở bịch bình thánh rồi có đi cầm sàn rồi thấy nhà video nó nhà quạt tư trả nhà tam quạt tư nâng ban và lon hai trong và lon đại bong ban ôn da nó ngay ban ôn anh cho link telegram tới bong và họ nó anh cho tới cứ ai và lon ba này bong thua mấy ở chọp tê pro bong thua thay từng
bong thơm ui con bong Lina bong anh miên lên chó nó bong anh nhai bà ôn chuyện khlam mơ bong nhưng trong chương bọt ở pro là o plek nhóm chương bọt sạ của ba chương bọt chấm bay so nó ngày nhưng trong chương luôn ai nha bong chương luôn ai mình cho ta bà lon nó chương pe học sọc anh chẳng á nhóm chấm nạp ở rắm này kêu tai mặt đằng ta chương được nhóm vậy chẳng tha cam bị thế cứ nơi tụt tua bịa thò mà đa tê ở toàn dư pt cứ từ rồi mơ nó không pay tới nó dương thử sai chứ đâu dương thử riêng luôn ai nhá đã sao nhóm prap ở tê bong ôn xong mà chia sai cái lại nâng phong từ mơ nó không pay tới cứ nhóm ban bằng ha link telegram xongรับbong ôn để quạt trong châu luôn phải lón á np để châu không link telegram nâng pe na hai cứ khai để chiaไปcái chânไปkhăn nari để miên sật phải lón hai cứ admin lẹ khăn anh bà bạn tê hai con tại thơ video nhà tới lục ru đi cầm sáng rứ co lục ru bịch bẩn thành chà hai np đại cô từ tôi video hai xong bong ôn cùng vậy thà lục ru chui mơ là video nhung phong mày đai chẳng nó còn ăn miên pe mơ tê pe đại quạt mơ cứ pe đại video nó bằng ho cho nó không pe hai quạt mơ tam được dạy comment tha nè na ban comment tràn trên kê nè na ban view tràn trên kê nè mơ tràn trên kê chẳng á quạt mơ từ không nâng hai quạt viên này chai chạy sải từ nâng tật đòn sầm niên có đôi chữ tê cực sao chùm rau đại quạt miên chẳng á chun chưa cầm lăng chật nè kêu cha con cha lục pu sen chai chỉ ti có rộp độc pung pu cha đại ban chui rùm chùm này nè không cam bị thi bà long sờ lập bạ chùm rau việc bay bông bó chùm hiệp xua lục ru sen chai môi cha quạt cứ chia cả vay nịp pôn và chân nào mới rút đại quạt miên page Facebook page account có thông cua xong hai nâng YouTube có thông cua xong đây hai quát có nịp pôn chun đào thạ đọc nôm phong đài cứ thà quát cứ chia cả vay mới rút đây miên phiếp là bay là ban này pe bạch cho bón nâng hai quát sắp ngay cầm pông tài luôn đâu tập tê bà ràng chà quát từ tai từ holiday phơi đầm na cầm san nơi sọc mai tơ tai tờ lọc mà bị sọc mai vinh tờ đỏ bật tê bà ràng trà số mong ôn đừng chỉ biết xua lục cru mà mặt mà nè nó lục cru sen chai cha chun po nè cru sọc biết bà cha con bằng áp con bằng áp để ban chun po con chan con đau bằng áp để ban cho ruộng bà long bằng áp là ngày hay nhâm xôm bạc cà tha vì nhiên xa đại trong đã ai phụ quát bà long nước nông group chả mình men bà long nước nông page vẹt bay nè bong bố nó pe để nhôm bạc cà chẳng á cha xôm group bong pro sen chai cha lục cru sen chai có bong Lina tại chụp hiệp xu lục cru sen chai cha ôi mình kia chụp hiệp xu lục cru cha na lục cru cha hiệp xu đây lục cru nước này mau mà này lục cru cha nhom nơi này mau bay trận bốn đấy chụp hiệp xu lục cru sen chai kê sen chai anh sen chai năng ngày bong bón vì nhiên xa đại nhom đã ao nơi không ca bà long nơi không group cha cứ bờ sen nè ri sen bạn này tập bay cái chân sen bay cái chân trên bắp sen bay khắp nè ri trên bắp sen trà sầm ráp bọt ngay lệch anh đi một nâng chơi chấm nè cứ bán ta lơ bong bón ti mở thằng này nào chấm hiệp xu lục cru idol sen chai sọc khen lục cru chia cả vây thực chật cha thở ơi thà tư lục cru sen chai quạt mình trầm tay chỉ nè nippon này bàn tay thực chật quạt cứ mà ha tô lum tô lia chà quạt chui nè chấm riêng nó sọc máy bàn bật đo ca nghe tụi bay tây tuổi cả đai cứ bàn bật đo oi sờ bạ cà này tràn chà đã bàn riêng ai quạt chẳng á lục cru su đây pre nhưng mất bay cái chân bay canary nó lục cru có slide to bay cha chấm hiệp xu lục cru nè cru cha chấm hiệp xu xà rớt lụa tinh nâng chu chôn tù sạp năng ngày bong bão ơi năng ngày bong cung chắn thi quạt cứ chia nè pôn quạt cứ chia bay cái chân bảo long này pôn cha sọc bài tê bong cung chắn thi cha sọc bài tê su đây nè cru sen chai lục cru đâu phê pin khá cái hai lục cru nè cru sen chai nhưng mình mang có sen chai tê
បាទម៉ោង9ព្រឹកអូម៉ោង9ព្រឹកណោះស្អីគេហ្នឹងស្អីគេនេះខាំបូឌីនេះស្អីគេត្រោះស្អាតណាស់ស្អីគេហ្នឹងខ្ញុំអត់យល់ទេចាអូសូមជម្រាបសួរបងប្រុសចង់និយាយថាអញ្ចេះអ្នកដែលគាត់ comment មិញហ្នឹងគាត់ថាខ្ញុំនឹងអ្នកគ្រូសេងឆាយគាត់ឈ្មោះស្មាខ្ញុំនឹងឈ្មោះអ្នកគ្រូសេងឆាយមិនមែនអត់ទេលោកគ្រូសេងឆាយហ្នឹងគាត់គឺជាបរិសចាគាត់គឺជាគណៈកម្មការដាក់បន្ទុកខាងផ្នែកនិពន្ធណាគាត់គឺជាគណៈកម្មការនៅក្នុងប្រឡងវគ្គ3ហ្នឹងផ្នែកនិពន្ធចាគាត់គឺជាអាណិកជននៅប្រទេសបារាំងខ្ញុំមិនមែនឈ្មោះសេងឆាយទេខ្ញុំមិនមែនឈ្មោះសេងឆាយទេមិនហៅខ្ញុំអ្នកគ្រូសេងឆាយអូយថាទៅ fan page របស់ខ្ញុំមានសពគ្រប់ហ្មងសឹកមកហៅខ្ញុំអ្នកគ្រូសេងឆាយគេហ្នឹងហើយបងរស់វិបុលគាត់គឺជាបេក្ខជនប្រឡងផ្នែកនិពន្ធចាឥឡូវនិយាយដល់បទថ្ងៃលិចឯនេះសមុទ្របងប្អូនបានទៅមើលចម្រៀងហ្នឹងហើយនៅវីដេអូចម្រៀងហ្នឹងណាចាគឺមានបេក្ខជនសរុបទាំងអស់7នាក់ចាច្រៀងបទដូចគ្នាហ្នឹងប៉ុន្តែមិនមែនមកបទពេញទេណាគឺដូចជាមួយឃ្លីអីទេចាជ័យជំនះគឺបានទៅលើចាបានទៅលើប្អូនប្រុសដែលរស់នៅប្រទេសកូរ៉េចាគាត់បាន work visa ចាបានទឹកថាការទៅធ្វើការនៅប្រទេសកូរ៉េជំរាបសួរអ្នកគ្រូចាអរគុណច្រើនញឹមសុផលលោកគ្រូសេងឆាយគឺជាលោកគ្រូធំបាទចាហ្នឹងហើយត្រូវហើយប្រកបមានដងខាងនិពន្ធមិនដងទេគឺជំនាញគាត់គឺថាទៅគឺគាត់និពន្ធច្រើនណាបទចម្រៀងគាត់រាប់រយបទចាតែបទខ្លះក៏ខ្ញុំយកមកផ្សាយអត់បានទេជាប់ copyright ដែរអញ្ចឹងណាហ្នឹងហើយសម្រាប់បទថ្ងៃលិចអានីសមុទ្រជ័យជំនះគឺបានទៅលើប្អូនប្រុសសុភ័ណ្ឌវងដែលគាត់រស់នៅក៏ដូចជាកំពុងតែបំពេញការងារនៅក្នុងប្រទេសកូរ៉េហើយប្រទេសកូរ៉េអាកាសធាតុបច្ចុប្បន្នហ្នឹងគឺត្រជាក់ធ្លាក់ស្នូចាវាផ្ទុយពី New Zealand ដែលខ្ញុំរស់នៅនេះគឺខែ12គឺជាខែក្តៅអរគុណនៅភាពរីករាយរាប់អានដូចជាសាច់ឈាមតែមួយចាលោកពូនឹងហើយគឺជាអ្វីដែលខ្ញុំចង់បានណាលោកពូចាគឺនៅក្នុងក្រុមហ្នឹង8អ្នកគ្រូ8នាក់ចា8នាក់ស្មើតាម7ហ្នឹងហើយអ្វីដែលក្មួយចង់បានណាលោកពូធម្មតាយើងរស់នៅក្រៅប្រទេសដូចគ្នាយើងដឹងហ្នឹងមែនទេនៅមិនមែនថាវាយបហាឬក៏វាយតម្លៃទេប៉ុន្តែគាត់ថាមកក្តាប់តូចទេចាគឺការរស់នៅគឺយើងអត់មានទៅវិនិច្ឆ័យក៏ដូចជាផ្ដល់បន្ទុកឬក៏គេហៅថាចាច់ថាបានន័យថាវិនិច្ឆ័យទៅលើបុគ្គលម្នាក់តាមរយៈទ្រព្យសម្បត្តិឬក៏តួនាទីទេចាគឺយើងជាមនុស្សដូចគ្នាយើងជាខ្មែរដូចគ្នាអ្វីដែលខ្ញុំចង់បានគឺការស្រឡាញ់រាប់អានគ្នាផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកបើសិនជានៅក្នុងក្រុមហ្នឹងសួស្ដីបងស្រីនិងគ្រូផងចាសួស្ដីអូនសិកាអបអរសាទរបងសុភ័ណ្ឌចាហ្នឹងហើយអូនសុភ័ណ្ឌវងគាត់ជាបេក្ខជនមួយរូបប្រឡងវគ្គ3ហ្នឹងហើយគាត់បានទទួលការគាំទ្រច្រើនជាងគេនៅក្នុងវីដេអូដែលមានមិចសម្លេងចូលគ្នាបេក្ខជនចំនួន8នាក់ចាគឺគាត់លេខរៀងទី3ខ្ញុំមើលទៅមិញខ្ញុំឃើញលេខ3ច្រើនអញ្ចឹងណាហើយសម្រាប់បងប្អូនដែលគាត់ប្រឡងបត់នឹងដូចគ្នាមិនទទួលបានការគាំទ្រសូមបងប្អូនកុំបាក់ទឹកចិត្តណាព្រោះបត់ចម្រៀងមានរាប់ពាន់បទចាយើងច្រៀងបទនឹងអត់ព្រោះមិនមែនថាបទក្រោយទៀតយើងច្រៀងអត់ព្រោះទេមែនទេចាយើងរកខ្លួនយើងអត់ទាន់ឃើញអានេះគ្រាន់តែជាមួយបទដែលខ្ញុំដាក់ឲ្យគាត់ប្រឡងសាក់លបងទេចាហើយកាលពីអាទិត្យមុនខ្ញុំបានប្រកាសបេក្ខនារីដែលគាត់ច្រៀងបទថ្ងៃលិចអូនសំណោះហ្នឹងគឺបានទៅលើសវ៉ានចាបានទៅលើសវ៉ានហើយគាត់ក៏បានទទួលបានថវិកាតិចតួចលើកទឹកចិត្តពីនាងខ្ញុំព្រោះអីបងប្អូនអើយធម្មតាទេ
ដូចថានេះជាទឹកចិត្តហ៎បងប្អូនហើយខ្ញុំដូចថាម្នាក់ឯងចឹងណាជាទឹកចិត្តតិចតួចជាការស្រឡាញ់ទេមិនមែនដូចថាបានធ្វើអ្នកមានឬក៏ធ្វើអីទេបងប្អូនទេគាត់ថាគាត់ចំណាយពេលវេលាចូលរួមប្រឡងខ្ញុំក៏ត្រូវមានអ្វីបន្តិចបន្តួចជាកាដូឲ្យគាត់ដើម្បីជាការលើកទឹកចិត្តចឹងណាអបអរសាទរលោកសុភ័ណ្ឌអបអរសាទរអូនសុភ័ណ្ឌវងដល់គាត់នៅមើលអត់ទេអ្នកនៅកូរ៉េអាត្មានេះមកប៉ុន្មានទេអូនសុភ័ណ្ឌវងចាហើយក៏សូមអរគុណដល់បេក្ខជនបេក្ខនារីទាំងអស់ដែលបានចំណាយពេលវេលាចូលរួមប្រឡងនៅក្នុង page របស់នាងខ្ញុំ Dalis Annie ណាចាហើយក៏សូមអរគុណមែនទែនដល់ក្រុមការងារនៅស្រុកខ្មែរដែលតែងតែជួយគ្រប់គ្រងសម្រួលការងារធ្វើការងារយ៉ាងសកម្មលោកគ្រូឌីកំសែនលោកគ្រូពេជ្របន្ថាន់ចាហើយនឹងលោកគ្រូសេងឆាយក្រុមការងារទាំងអស់ដែលគាត់មានវត្តមាននៅក្នុងការជ្រោមជ្រែងកម្មវិធីប្រឡងសិល្បៈចម្រុះវគ្គ3នេះឲ្យដំណើរការទៅយ៉ាងរលូនចានៅពេលដែលយើងចាប់ផ្ដើមដាក់ថ្ងៃប្រឡងគឺពួកគាត់ដាក់ពាក្យពអញ្ចឹងណាគឺលឿនហួសពីការរំពឹងទុករហូតដល់ឥឡូវនោះប្រហែលជា100អ្នកជាងហើយចា100អ្នកជាងហើយអ្នកប្រឡងណាអញ្ចឹងហើយវាដូចថាលំមមដល់ពេលហ្នឹងហើយលាសិនហើយដោយជាប់ផុសប័ណ្ណថ្មីរបស់លោកគ្រូឌីកំសែនប័ណ្ណបសែតស្រះស្រង់និពន្ធដោយខ្ញុំបាត់សេងឆាយចម្រៀងមនុស្សធម៌អូចាលោកពូហ្នឹងហើយលោកពូអញ្ជើញចាស់លោកពូផុសចាស់ហ្នឹងហើយផុសចាស់ចាហើយហ្នឹងហើយចង់និយាយថាការប្រឡងគឺនាងខ្ញុំទៅតែតម្លាក់វីដេអូអត់ទាន់អស់បេក្ខជនបេក្ខនារីនៅឡើយទេគឺខ្ញុំនឹងបន្តបង្ហោះវីដេអូទៀតបងប្អូនមើលទៅរៀងដូចថារៀងរញ៉េរញ៉ៃរៀងដូចថាវាពិបាកយល់បន្តិចតើបងប្អូនបកែខាងលេង Facebook ហ្នឹងបន្តិចបងប្អូននឹងយល់ហើយចាពេលដែលយើងចូលមើល page គេគឺយើងចុចពាក្យវីដេអូហ្នឹងទៅគឺវាលោតវីដេអូមកទាំងអស់ទាំងវីដេអូខ្លីទាំងវីដេអូវែងចាបងប្អូននឹងឃើញហើយរាល់វីដេអូនីមួយៗគឺតែងតែមានចំណងជើងនិងឈ្មោះម្ចាស់វីដេអូបេក្ខជនបេក្ខនារីហ្នឹងណាហើយបងប្អូនវីដេអូវែងគឺខ្ញុំបង្ហោះនៅ page មួយទៀតជា page របស់ខ្ញុំដែរមានឈ្មោះថា Dalis Annie Entertainment បានន័យថា Dalis Annie កំសាន្តសប្បាយអញ្ចឹងណាហ្នឹងហើយពាក្យហ្នឹងអញ្ចឹងណាហើយវីដេអូខ្លីគឺខ្ញុំផុសនៅក្នុង page នឹងឯងឈ្មោះ Dalis Annie នឹងឯងចា Dalis Annie នឹងឯងចាអញ្ចឹងហើយបងប្អូនកុំភ្លេចគ្រប់គ្រងណាបេក្ខជនបេក្ខនារីដែលបងប្អូនយល់ថាគាត់ស័ក្តិសមនឹងទទួលជ័យលាភីដើម្បីឲ្យគាត់មានទឹកចិត្តធ្វើវីដេអូថ្មីដើម្បីឲ្យបងប្អូនទស្សនាកំសាន្តអារម្មណ៍នៅពេលដែលបងប្អូនសម្រាកពីការងារសួស្តីបងប្អូនទាំងអស់ដែលទៅចូលមើលនាងខ្ញុំសូមជម្រាបសួរចាថ្ងៃនេះដែរគឺមក live អំពីការប្រឡងចម្រៀងវគ្គ3សិល្បៈទេពកោសល្យចម្រុះវគ្គ3ហើយក៏មក live ប្រាប់អំពីអ្នកដែលគាត់ច្រៀងបទថ្ងៃលិចឯនាយសមុទ្រទទួលបានការគាំទ្រច្រើនជាងគេតែមិនតិចទេចានេះគ្រាន់តែជាការចាប់ផ្ដើមទេបងប្អូនគឺនឹងមានបន្តទៀតណាបងប្អូនចាគឺនឹងមានដាក់វិញ្ញាសាឲ្យពួកគាត់កាន់តែខ្លាំងទៅគឺល្អមើលពីមួយវគ្គទៅមួយវគ្គគឺថាបងប្អូននឹងតាមដាន page របស់ខ្ញុំនឹងគឺជក់ចិត្តដិតអារម្មណ៍អត់ចង់ទៅណាទេចាប៉ុន្តែ page នេះគឺជា page សិល្បៈទេមិនមែនជា page អីផ្សេងទេដោយសារ page នឹងគឺ Facebook គាត់ recognize គាត់ទទួលស្គាល់ថាជា page សិល្បៈសិក្សាចាថាម៉េចអបអរសាទរ idol សុផាន់វងអូចាអបអរសាទរអត់ទោះសូមអ្នកគ្រូដាក់វិញ្ញាសាអត់អ្វីខ្លះអូបងសុធាប្រឡងនៅក្នុងក្រុមហ្នឹងគឺខ្ញុំដាក់វិញ្ញាសាបត់កូឡាបអាកាសចរអញ្ចឹងណាហើយបត់ស្រីគឺបត់ស្ទឹងស្នេហាចាគឺយើងម្ចាស់ទន្លេមេគង្គលើចាជំរាបសួរបានឲ្យបេះដូងអរគុណច្រើនចាជំរាបសួរសុធីឈុំចាដែលបានចូលមើលការ live បាទសួស្តីចាសួស្តីអូនដាញ់ដងហ្នឹងហើយដាញ់ដងយ៉ាងហ្នឹងហើយបងប្អូនយល់អត់ជឿអីខ្ញុំពេលបងប្អូនចូលមើលខ្ញុំ live លើកទី1បងប្អូនអត់ដឹងថាខ្ញុំនិយាយពីអីទេចង់និយាយថាខ្ញុំគឺជា
អ្នកបង្កើតមាតិកាប្រឡងសិល្បៈបងប្អូនតើបងប្អូនតាមដាន follow page របស់ខ្ញុំទៅបងប្អូននឹងដឹងថាខ្ញុំនិយាយអំពីអីអញ្ចឹងណាបងប្អូនចូលមកដល់បងប្អូនជួនអីស្ដាប់ទៅវែងអត់ដឹងថាខ្ញុំជួនអីគាត់ថាខ្ញុំលក់អីអញ្ចឹងណាតែអត់ទេមិនមែនទេគឺខ្ញុំ live ហ្នឹងគឺខ្ញុំនិយាយអំពីការងារនៅក្នុង page ហ្នឹងគឺpage របស់ខ្ញុំហ្នឹង Facebook គឺគាត់ទទួលស្គាល់ថា page ហ្នឹងគឺបង្ហោះតែចម្រៀងទេចាបង្ហោះនិយាយរួមទៅតាក់ទងទៅនឹងសិល្បៈមិនថាច្រៀងរាំសម្ដែងបញ្ចូលសលេងកំ pl ែងដូចថាឲ្យតែតាក់ទងទៅនឹងសិល្បៈបើថាខ្ញុំផុសអីក្រៅពីវិញ្ញាសាសិល្បៈហ្នឹងគឺវាអត់បញ្ចេញវីដេអូហ្នឹងឲ្យគេមើលទលំទលាយទេបងប្អូនចាហើយក៏មានលក្ខខណ្ឌមួយគឺថាតឹងរឹងខ្លាំងបំផុតដូច្នេះហើយសូមបងប្អូននេះហ៎អូខ្ញុំដឹងនិយាយថាមិនឲ្យបងប្អូនយល់ទេវាពិបាកបញ្យល់ឡើងភាសាអង់គ្លេសលាយនឹងខ្មែរអញ្ចឹងណាគាត់ថាខ្ញុំគឺជាអ្នកបង្កើតមាតិកាប្រឡងសិល្បៈចម្រុះឥឡូវហ្នឹងគឺវគ្គ3បងប្អូនវគ្គ1គឺនៅឆ្នាំ2020វគ្គ2នៅដើមឆ្នាំចុងឆ្នាំ2023បញ្ចប់ទៅវិញដើមឆ្នាំ2024ចាហើយឥឡូវនេះគឺចុងឆ្នាំ2024ហើយគឺខ្ញុំបង្កើតកម្មវិធីមួយទៀតគឺប្រឡងសិល្បៈចម្រុះវគ្គ3ចាហើយបញ្ចប់វិញប្រហែលជានៅដើមឆ្នាំឬក៏ពាក់កណ្ដាលឆ្នាំ2025ចាជំរាបសួរបងអ៊ុតចាបងអ៊ុតគាត់គឺជាអតីតបេក្ខជនដែលប្រឡងវគ្គ2ចាជំរាបសួរបងចាជំរាបសួរបងលីណាចាជំរាបសួរបងលីណាឲ្យកាឲ្យបេះដូងបងលីណាគាត់ចូលរួមប្រឡងខាងផែននិពន្ធចាគឺត្រូវឲ្យលោកគ្រូសេងឆាយគាត់ជាអ្នកដាក់បន្ទុកឲ្យចាហ្នឹងហើយគឺមក live និយាយហ្នឹងគឺថាអូមិនដឹងទៅលេចមិនដឹងទៅកើតទេគាត់ថា page របស់ខ្ញុំហ្នឹងគឺជា page សិល្បៈបងប្អូនណាចាសួស្ដីប៊ុនធឿនលើបអាតូមីចាប៊ុនធឿនលើបអាតូមីហ្នឹងគឺគាត់អាសា comment ណាខ្ញុំអរគុណច្រើនដែលបានគ្រប់គ្រងកម្មវិធីរបស់ខ្ញុំណាអញ្ចឹងហើយបងប្អូនជនអីបងប្អូនមើលអត់យល់ទេប៉ុន្តែតើបងប្អូនតាមដានបងប្អូនចុច follow page របស់ខ្ញុំទៅបងពេលដែលខ្ញុំផុសទៅបងប្អូននឹងឃើញថាខ្ញុំនិយាយពីអីខ្ញុំធ្វើអីខ្ញុំ post អីអញ្ចឹងណាហ្នឹងហើយវីដេអូវែងគឺខ្ញុំផុសនៅ page មួយទៀត Dalis Any Entertainment ហើយវីដេអូខ្លីគឺខ្ញុំផុសនៅក្នុង page ហ្នឹងបងប្អូនណាហើយបើសិនជាមានការប្រែប្រួល update អីទៀតគឺខ្ញុំនឹងជម្រាបប្រាប់បងប្អូននៅក្នុងហ្នឹងទៀតអញ្ចឹងណាហើយអញ្ចឹងមួយទៀតបងប្អូនអើយឥឡូវហ្នឹងគឺខែ12មុនថ្ងៃ25គឺខ្ញុំរវល់ខ្លាំងមែនតែនបងប្អូនរវល់ខ្លាំងមែនតែនអូមានសួរបងយើងយ៉នអ្នកចម្រៀងល្បីល្បាញបងឯងនៅមែលប៊នបងឯងនៅអូស្ត្រាលីបងមែនទេបងមកសម្ដែងនៅអូស្ត្រាលីមែនទេបងចានៅចិត្តខ្ញុំដែរតើបងហោះតែ3ម៉ោងឯងហោះមកបើសម្រាប់នៅផ្ទះខ្ញុំបងយ៉នចាមែនតាហ្នឹងហើយបងប្អូនអញ្ចឹងហើយបានថាវីដេអូនៅពេលដែលខ្ញុំផុសហើយបងប្អូនចាខ្ញុំផុសហើយវីដេអូមិនថាវីដេអូវែងមិនថាវីដេអូខ្លីទេគឺខ្ញុំផុសហើយគឺមុនថ្ងៃ25គឺខ្ញុំអត់មានដាក់បន្ទុកអត់មានអីទាំងអស់ចាបន្ទាប់ពីថ្ងៃ25ទៅអានឹងបានខ្ញុំចាប់ផ្ដើមមកធ្វើការងារតាមអនឡាញហ្នឹងពេញដៃពេញជើងវិញហើយដោយសារខ្ញុំរវល់ខ្លាំងនៅក្នុងអាជីវកម្មផ្ទាល់ខ្លួនរបស់ខ្ញុំនៅហាងសាឡនរបស់ខ្ញុំហ្នឹងបងប្អូនចាគឺ booking ពេញអស់ហើយចឹងហើយខ្ញុំអត់មានពេលទេបងប្អូនហើយមកពីធ្វើការវិញគឺអស់កម្លាំងហើយគឺកន្លែងដេកហើយរកកន្លែងដេកហើយប៉ុន្តែខ្ញុំនឹងឆ្លៀតនៅពេលដែលខ្ញុំចប់ពីការងារអញ្ចឹងខ្ញុំអាចจะផុសអីរ៉ឬក៏ live ឲ្យបងប្អូនដើម្បីឲ្យបងប្អូនមើលសកម្មភាពនៅក្នុង page របស់ខ្ញុំកុំឲ្យដាច់សូអញ្ចឹងណាហ្នឹងហើយថ្ងៃទី14ហ្នឹងខ្ញុំក៏មានកម្មវិធីជប់លៀងចាជប់លៀងក្នុងឱកាសនោះឯងហើយពេលហ្នឹងក៏មានចម្រៀងអីបន្តិចបន្តួចអីអញ្ចឹងដែរចាំខ្ញុំច្រៀងឲ្យបងប្អូនកុំភ្លេចឲ្យបេះដូងមួយផងណាដោយសារអូងាយបានច្រៀងឯងយូរបានច្រៀងម្ដងដែរហ្នឹងមិនមែនច្រៀងរាល់ថ្ងៃទេចាជំរាបសួរទាំងអស់គ្នាសំណាងប៉ុនជំរាបសួរទាំងអស់គ្នាអរគុណអីនៀតវ៉ែនជំរាបសួរទាំងអស់គ្នាចាបងប្អូនបើមានចម្ងល់អីតាក់ទងនឹងការប្រឡងនឹងបងប្អូនអាចសួរខ្ញុំបានណាតន់ខ្ញុំតនេអញ្ចឹងបងប្អូនសួរអីក៏ខ្ញុំឆ្លើយដែរចាប៉ុន្តែកុំសួររឿងផ្ទាល់ខ្លួនវាដូចអត់ត្រូវសាច់រឿងទេចាសួរពាក់ព័ន្ធទៅនឹងការប្រឡងសិល្បៈចម្រុះវគ្គ3
nâng bong ôn xua tới miền trồng ngọt ấy cứ nhom ai lại bàn tí mũi ngày nâng nhom lái nâng cứ nó nâng cứ bọt ngày lịch anh đi một nâng cứ ban tờ lơ nè đặt từ tôi ban ca control cho anh chân kế cứ ban tờ lơ ôn support vùng để quát rồi nâu nâng bọc bên ngang nghe nâng nâng bật tê kore cha hai bật tê kore lớn nâng có bông tài lẹ snow hai tí pi tiết nâng cứ tẹt tôn tơ nâng ca bà long sao là bạn chồng rong vẹt bay nâng cứ nâu từ tua thò mà đà té nâu từ tua bay cái chân bay khát này ri thò mà đà té cha nâu pe để crop cô ca pe nè cứ cam thi nâng chùm riệp bạc bong ôn từ tam cào tiệt sọc bài tê nè kêu cha sọc bài nè không bắt mình nhưng mình sao ban cho luôn mình ấy tê cho không group đây group telegram đây nè kêu đây bằng cát bà long cho mình sao con tràn quạt nó Campuchia cao mền lư lục kêu đi cầm sen lục kêu bịch mình thanh tha quạt mà luôn ở Campuchia cao nè kêu bạch cái chân dương sập ở đây bạc ngày nào đấy ở toàn đang ngay bình thường được nhầm vậy chăng tham môn ngay mà phay pram thay đập pi nâng cứ nhung bằng hoa video bàn tay nhung ở toàn hiền like bạc pi là tập hoa tê nhung nâng chùm riệp đầm nâng từ tam cào tiệt nè tại sao nhung là vô khlang nhung thở hộ lôi son này cha cái hai tha đòn tật nơi pe để tật láo nhá cha nơi pe để tật sọ dương và bạn trong tật đòn nơi pe để tật láo cứ dương đòn đã tiền ở pin pin chẳng dương cực cài nghi ấy xanh tiện á còn là tha October và toa bị nhom bồng pin cài nghe hái cứ nhom nơi tai ở chi diêm vô tật lọt mơ nơi không phê nhưng tật đài chẳng á nè ngày sắm po con sắm po số đây sắm po nè ngàyสำหรับบองบอลได้กวาดจังโรโจรวมตลองคือบองบอลกวาดแต่โจนึกน้องลิงเทเลกราฟมันยังเขียนเพลย์ถึงดักลิงเทเลกราฟบ้านเขียนในกัมพูชีกราวในกัมพูชีกราวในใครได้เกได้ให้ในกัมพูชีกราวนั่งยืนตึกได้กับน้องหนุ่มตะมองหรือก็ยังไม่ได้จ้าสุดได้บองดานี่ลูโบเตบองดานี่ส้มกาแฟมะกาวนั่งง่ายบองบอนเลอไม่ร้อนเชียงเตะดาซาไอยพายบองบอนยพายให้มาลายนั่นคือลายโดยทานยมการเงียถือบองปิ่นคือทาปรกาลาตพอลบองบอนได้กวาดปลองในขนมกรุบปันใต้ตัวใบกวาดปลองในขนมกรุบก็ยมพอในขนมเพกได้ดับใบเอาไปขัดนารีดับปันตุเอาไปกิจนจำในไอไปกิจนดับปันตุไอไปขัดนารีสุดได้บองดานี่มาใจบองคานเคยบองยูไอในยูสไลน์นึกเนี่ยแต่คานเคยบองยูไอสุดได้ไปกิจนเปลืองกับซอลซอกจ้าไปกิจนเปลืองกับซอนั่งกอดก็จะไปกิจนมือรูปได้ปลองในขนมเวียใบนังได้ปันไตบางเส้นจีมันตอนเคยวิดีโอจะมีตารองจำติ๊กง่ายแต่สายยมพอวิดีโอด้วยยมแผลบองปอนไปมันทายยมพอวิดีโอละโหดอตูสับยมนั่งประเมียนท่าในอันเถอะแต่บัดเต้คือตูสับนั่งหนึ่งเมียนไปnhàให้หนึ่งใช่มองá và họวิดีโอเราเราใช้ตูสับáบ้านเข้มในขายหมดจูบเวียดนามให้ขายอ่างยางจังบันไดทาพิซซ่าขมายหาถักไข่หมดจูบพิซซ่าเวียดนามหาไข่อ่างยางจ้าสควอลนี่สควอลไข่เตรืองยมนี่นึกอันค่ะสกำนัดยมในจิตไข่เตรืองนึงจ้าไข่เตรืองไข่สควอลไตในยมสควอลพายสควอลอะไรมาเตอร์นั่งไงพวกไอ้ยมก็พิกเมนกว่าซาจันโจเวียดนามได้แต่ซายมnó xoay riêng cha nó sẽ cũng đua khai xoay riêng phun tua cho bọ cha mà đông tua cho bọ nâng cứ nơi chật Việt Nam đây thà tới nè cha nghiệp xua sẽ đây từng ở để ban cho mơ ca like bọn niên nhom ná bọn ơn phim like pi bật tên New Zealand tơ cha nhom cứ trên nè bạc ca miệt ca sờ lạp bạ cha sờ lạp bạ chấm rau hà lớn nướng cứ bạc ca cam thi bạc lòng vẽ bấy sờ lạp bạ tê của sao chấm rau miên này pôn miên sầm đai miên rom miên chiêng miênกับพลายไปโจสเลน
tam đài bạch chun rư có bạch khát nề rí quạt miên tê của sao khang ấy cứ bờ lon khang nâng từ bàn tay cùng vô cho làm tha xa trương hào và bình nâng ấy nhọ đăng kia xa Việt Nam hào mấy giây bàn tay mày dân hào trương chẳng á trương chẳng á nhom hi mạng nhom bắt chè do nhom tự tin văn do mà lụt nó sọc mày bên chẳng á nâng ngay chẳng phép bong ôn tha cam thi việc bay nâng cứ nơi tụi tôi bạch chân bạch khát nề thò mà đa tê np đặt bạch chân bạch khát nề cướp chùm luôn pe ná cứ cam thi nâng update nâng riệp trong mà to tiệt hai vì như xa cứ cam thi của bông tại đa đa thà quạt phải lòng khang ấy quạt thơ mạch anh chẳng là bay tẹt tiên chầm nạp ở rong bò mà hà chun ai quạt tam đan cam thi phải lòng việc bay nâng ai ban tràn cò hai cò rô nè con trò chun đò bạch chun bạch khát nề đại quạt cho nãy pe và lia mà bảo lon nó không phải bao nhom đấy hay ở miền si sân ốc sọc pan này tê bong ôn cùng vô cho lắm nó nhom chẹt mà xa hay mà xa tiết khiêm tình ý khiêm an tha nè đại chóp cứ quạt miền sầm mặt tập hiệp bật bạc trà nè đại chóp cứ tụi ban thải bị ca chấm nôn $1000 ปีนี้ខ្ញុំលេខ2 $500លេខ3 $300បាទស្គាល់ខេត្តតៃនិនខ្មែរយើងហៅខេត្តរោងនំរៃអូចាតៃនិញហ្នឹងហើយតៃនិញហ្នឹងហើយខ្ញុំនៅស្រុកអំរួលដែរបងអូពៅរ៉ាវតអូអញ្ចឹងសួស្ដីផ្សារទ្រឿងនៅក្នុងខេត្តតៃនិញបងអូនស្រីចាជំរាបសួរបងប្អូនលោកគ្រូពេជ្របន្តាន់គាត់គឺជាអ្នករៀបចំកម្មវិធីតាំងពីប្រឡងវគ្គ2ខ្ញុំនិយាយទៅចឹងណាខ្ញុំស្គាល់លោកគ្រូពេជ្របន្តាន់តាមរយៈការប្រឡងចម្រៀងដូចគ្នាគាត់ចូលរួមប្រឡងនៅក្នុងកម្មវិធីរបស់ខ្ញុំវគ្គ1ពេលហ្នឹងគឺកំពុងតែកូវីដ lockdown ហ្នឹងខ្ញុំអត់សុខខ្ញុំអត់ដឹងធ្វើអីតនេពេកគាត់បង្កើតកម្មវិធីប្រឡងចម្រៀងលោកគ្រូពេជ្របន្តាន់គាត់ចូលរួមប្រឡងដែរហើយគាត់ជាប់លេខ4ចាជាប់លេខ4អញ្ចឹងលោកគ្រូណោះចាទទួលបានថវិកា$200ខ្ញុំចាំច្បាស់ហាចាហើយវគ្គ2គាត់គឺជាគណៈកម្មការចាហើយវគ្គ3នេះគាត់នៅតែជាគណៈកម្មការដដែលគាត់ថាគាត់ការងារច្រើនណាបងប្អូនអើយគាត់ដាក់បន្ទុកខាងវិញ្ញាសាទូទៅផងនិយាយរួមទៅគឺលោកគ្រូពេជ្របន្តាន់គឺមានមុខងារសំខាន់មែនទែនក្នុងកម្មវិធីប្រឡងសិល្បៈទេពកោសល្យចម្រុះវគ្គ3ហ្នឹងហើយការងារក៏ច្រើនដែរទទួលរងសម្ពាធក៏ច្រើនដែរហើយការសម្រេចចិត្តក៏ធំដែរដូច្នេះហើយសូមបងប្អូនដែលគាត់ប្រឡងណាមិនថាបេក្ខជនបេក្ខនារីទោះបីទទួលបានចំណាត់ថ្នាក់ល្អក្តីមិនល្អក្តីសូមមេត្តាកុំមានការអអន់សពុនចិត្តជាមួយនឹងកម្មវិធីក៏ដូចជាលោកគ្រូពេជ្របន្តាន់ចាព្រោះគាត់ធ្វើទៅតាមទូនាទីរបស់គាត់ទេអូចាបងដានីចាំជួបគ្នាថ្ងៃសៅរ៍បងចាំមករំលេងបងឆេចចាកំប្លោះហុងដាកញ្ញាពេសេបងសុំដាក់ពាក្យឲ្យប្រពន្ធប្រឡងដែរធ្វើម៉េចអូពៅរាវុធបងឯងចូលទៅមើល page របស់ខ្ញុំទៅហើយមានខ្ញុំផុស link Telegram ចាបងចុចចូលក្នុង link ហ្នឹងទៅគឺបងអាចចូលរួមប្រឡងបានហើយស្រោតដូចច័ន្ទរះចាជំរាបសួរស្រោតដូចច័ន្ទរះជំរាបសួរអ្នកគ្រូដាលីសចាជំរាបសួរទាំងអស់គ្នាជំរាបសួរហ្នឹងហើយហើយលោកគ្រូបន្តាន់គាត់នៅរួមការងាររហូតអញ្ចឹងណាបងប្អូនហើយវគ្គ3ហ្នឹងគឺគាត់ដាក់បន្ទុកជារួមទូទៅទាំងអស់ចាអូគេជំរាបសួរលោកគ្រូបន្តាន់អ៊ីសាបេឡាម៉ាំអ៊ីសាបេឡាចាឈ្មោះហ្នឹងគឺឈ្មោះអង់គ្លេសហើយអ៊ីសាបេឡាមិនមែនឈ្មោះខ្មែរយើងទេហ្នឹងហើយអញ្ចឹងហើយបងប្អូនសូមមេត្តាកុំមានការអអន់សពុនចិត្តជាមួយនឹងលោកគ្រូពេជ្របន្តាន់ឬក៏លោកគ្រូគណៈកម្មការផ្សេងទៀតអីណាបងប្អូនណាព្រោះអីកម្មវិធីគឺនៅតែធ្វើបន្តវគ្គ3ហើយមានវគ្គ4អីអញ្ចឹងទៀតណាបើសិនជាយើងគិតថាមិនសុក្រឹតទេឥឡូវដូចថាអ្នកបេក្ខជនដែលគាត់ប្រឡងវគ្គ2គាត់អត់បានទទួលជ័យជំនះបើគាត់មិនអស់ចិត្តគាត់គិតថាសមត្ថភាពគាត់ខ្លាំងគាត់មិនសមនឹងចាក់ចេញគាត់វិលត្រឡប់ម្ដងទៀតទៅកម្មវិធីគឺទុកឱកាសឲ្យចាបើសិនជាគាត់មានសមត្ថភាពល្អពិតប្រាកដមែនគឺគាត់នឹងទទួលបានជ័យជំនះហើយកម្មវិធីមិនដែលមើលរំលងទេលើកលែងថាគាត់ប្រឡងខ្លាំងក្នុងចំណោមអ្នកខ្លាំងអញ្ចឹងណានឹងដឹងធ្វើម៉េចទេអាយ៉ាកុំមិនច្រើនណាមើលមិនអស់ទេ
សូមសួរអ្នកគ្រូពីការផុសវីដេអូប្រឡងផុសដំបងកំពុងតែទទួលការ share បានជាង40 share ស្រាប់តែមានការផុសលើកក្រោយនេះយ៉ាងម៉េចវិញអ្នកគ្រូអូបងអញអត់ទាន់យល់អំពីអឺ Facebook ចាអញ្ចឹងខ្ញុំសូមបកស្រាយប្រាប់បងរស់វិបលទៅចាស់ដែលគាត់ប្រឡងខាងផ្នែកនិពន្ធដូចខ្ញុំនិយាយអញ្ចឹងថាវីដេអូវែងគឺជាវីដេអូពេញបងផ្ញើមកឲ្យក្រុមការងារប៉ុណ្ណាគឺខ្ញុំផុសទៅគឺឃើញពេញហ្មងតាំងពីជំរាបសួររហូតដល់ចប់ចាហ្នឹងគេហៅថាវីដេអូវែងណាបងណាចាចំណែកឲ្យវីដេអូផុសលើក្រោយហ្នឹងគេហៅថាវីដេអូរៀលវីដេអូរៀលហ្នឹងគឺវាឆាប់ឲ្យមនុស្សមើលឃើញច្រើនជាងវីដេអូវែងចាហើយវីដេអូរៀលហ្នឹងគឺវាកញ្ចាយអញ្ចឹងប៉ុន្តែអត់បានយូរទេចាអត់បានយូរទេគឺវានឹងស្ងប់ស្ងាត់ទៅវិញគេហៅថាវីដេអូខ្លីណាបងណាចាហ្នឹងអត់អីទេបងអត់យល់អញ្ចឹងអាចសួរខ្ញុំបានដោយសារតែខ្ញុំកាន់កាប់ខាងប្រឡងហ្នឹងវាតាំងពីឆ្នាំ2020រហូតដល់24ហ្នឹង4ឆ្នាំហើយចាដូច្នេះហើយកម្មវិធី Facebook គឺខ្ញុំយល់ខ្លះដែរប៉ុន្តែមិនជាយល់អីដល់ថ្នាក់ទលំទលាយទេអាវីដេអូខ្លីគេហៅថាវីដេអូរៀលហ្នឹងវាដូច TikTok អញ្ចឹងចាវាពីមុន Facebook គឺយើងមានតែវីដេអូវែងអញ្ចឹងណាឥឡូវនេះវាបង្កើតកម្មវិធីមានវីដេអូខ្លីដើម្បីប្រឡងប៉ុណ្ណឹងជាមួយ TikTok អញ្ចឹងណាបងហើយប្រឡងគឺវីដេអូមួយគឺខ្ញុំផុស2ដងទៅ3ដងចាគឺវីដេអូវែងម្ដងហើយនឹងវីដេអូខ្លីនឹងបើមិនម្ដងទេគឺ2ដងអញ្ចឹងណាបងចាអាស្រ័យទៅលើខ្ញុំមានពេលហើយពេលដែលខ្ញុំផុសទៅគឺខ្ញុំចង់ប្រម៉ូទបេក្ខជនបេក្ខនារីរបស់ខ្ញុំហ្នឹងឲ្យមហាជនគាត់បានស្គាល់កែលូគាត់និយាយឡើងនេះផឹកមួយសិនអញ្ចឹងពេលដែលខ្ញុំផុសទៅគឺបានន័យថាខ្ញុំបង្ហាញបេក្ខជនបេក្ខនារីរបស់ខ្ញុំហ្នឹងឲ្យអ្នកដែលគាត់ follow page របស់ខ្ញុំឬក៏មហាជនដទៃទៀតគាត់បានមើលឃើញបើសិនជាគាត់មានការស្រឡាញ់ពេញចិត្តទឹកដមសំនៀងក៏ដូចជាសមត្ថភាពរបស់បេក្ខជនឬក៏បេក្ខនារីរូបណាគឺគាត់ជួយ share ចឹងហើយគាត់តាមដានយើងអត់មានប្រឡងគ្នាយើងប្រហែលអ្នកហ្នឹងទេដូចខ្ញុំនិយាយអញ្ចឹងមួយទៀតណាគឺលោកគណៈកម្មការគាត់មើលទៅតាមការ view ការ comment ការ like ការ share ទេបងប្អូនណាគាត់មើលទៅតាមនឹងហើយថាសមត្ថភាពនឹងវាស័ក្តិសមអត់បានគាត់ដាក់បន្ទុកទៅតាមក្រៅនឹងទៀតណាការដែលប្រកួតចិត្តជាអ្នកកីឡាចាញ់ហានយំខ្មាស់គេចាបងលីណាត្រូវហើយហ្នឹងហើយអញ្ចឹងហើយចង់ប្រាប់បងប្អូនដដែលឈ្មោះអក្សរថៃអត់ចេះហេថៃគណៈកម្មការនៅក្នុងក្រុមការងារគឺ 50% គណៈកម្មការមហាជន 50% ខ្ញុំចង់បញ្យល់ប្រាប់បងប្អូនថានៅពេលដែលវីដេអូរបស់បងប្អូនផុសចេញទៅមានអ្នកមើលច្រើនមានអ្នក comment ច្រើនមានអ្នក like ច្រើនគណៈកម្មការគាត់ចូលមើលដែរហើយគាត់ចូលមើលពេលហ្នឹងបងប្អូនមិនមែនចូលមើលពេលវីដេអូមុនបង្ហោះទេគឺពេលដែលវីដេអូនោះបង្ហោះចេញទៅរយៈពេល 2-3 ថ្ងៃក្រោយបានខ្ញុំនិងគណៈកម្មការចូលមើលថាវីដេអូមួយណាទទួលបានការគាំទ្រច្រើនជាងគេហើយមិនមែនតែមួយវីដេអូពីរវីដេអូទេណាគឺវីដេអូពេលដែលយើងផុសគឺមានច្រើនសប្តាហ៍មានច្រើនខែចាមានច្រើនវីដេអូថាបបេក្ខជនឬក៏បេក្ខនារីម្នាក់ហ្នឹងវីដេអូគាត់ដាក់ទៅពេលណាក៏មានគេគាំទ្រច្រើនហើយគួបផ្សំនឹងសមត្ថភាពរបស់គាត់ល្អគឺគាត់ជាប់ហើយទោះបីគាត់បាន view ច្រើនshare ច្រើនប៉ុន្តែសមត្ថភាពគាត់នៅមានកម្រិតក៏គណៈកម្មការនៅក្នុងក្រុមការងារគាត់ដាក់បន្ទុកទៅតាមនឹងដែរប៉ុន្តែបើសិនជាគាត់មានសមត្ថភាពល្អគួរសមដាក់ទៅអត់សូវមានគេមើលដាក់ទៅអត់សូវមានគេមើលក៏គាត់អត់ទទួលបានជោគជ័យដែរព្រោះអីអ្នកដែល follow page របស់ខ្ញុំហ្នឹងភាគច្រើនគឺគាត់សុទ្ធតែជាតន្ត្រីករចាសិល្បករសិល្បករនីអ្នកនិពន្ធនិយាយរួមទៅគឺអ្នកដែលមានជំនាញខាងផ្នែកសិល្បៈអ្នកដែលចូលចិត្តសិល្បៈបានគេ follow page របស់ខ្ញុំបើថាគេចូលចិត្តខាងអ្វីផ្សេងទៀតអត់ចូលចិត្តសិល្បៈគេអត់ follow page របស់ខ្ញុំទេអញ្ចឹងហើយបងប្អូនត្រូវដឹងពីចំណុចហ្នឹងណាព្រោះអីប្រឡងវគ្គ2និងវគ្គ3ហ្នឹងគឺដូចគ្នាណាហើយបេក្ខជនបេក្ខនារីនៅពេលដែលផ្ញើវីដេអូទៅឲ្យលោកគ្រូឌីកំសែនឬក៏លោកគ្រូពេជ្រប៊ុនផាន់កុំនិយាយថាលោកគ្រូជួយពិនិត្យមើលផងគាត់អត់មានពេលពិនិត្យមើលវីដេអូរបស់បងប្អូននីមួយទេព្រោះវីដេអូរាប់រយវីដេអូ
គាត់ពិនិត្យមើលនៅពេលដែលវីដេអូនោះផុសចេញទៅមានគេគ្រប់គ្រងប្រហែលអ្នកមានអ្នកមើលប្រហែលអ្នក like ប្រហែលអ្នក share ប្រហែលអ្នកគាត់មើលកន្លែងហ្នឹងវ៉ាវបងលីណាចូលប្រឡងបងលីណាគាត់ចូលប្រឡងខាងផ្នែកនិពន្ធមិនធឿនហ្នឹងហើយអញ្ចឹងហើយបងប្អូនសូមមេត្តាជួយដាក់បន្ទុកទាំងអស់គ្នាណាសូមមេត្តាបងប្អូនដែល follow page របស់ខ្ញុំហ្នឹងមិនថា follow page របស់ខ្ញុំឬក៏មិន follow page របស់ខ្ញុំទេគឺបងប្អូនជាគណៈកម្មការ 50% យើងទាំងអស់គ្នាគឺជាអ្នករួមការងារទាំងអស់គ្នាចាមានសិទ្ធិ 50% ចានៅពេលដែលខ្ញុំផុសវីដេអូបេក្ខជនបេក្ខនារីទៅបើសិនជាបងប្អូនពេញចិត្តមុខមាត់គាត់អាកប្បកិរិយាការនិយាយស្ដីដងសិល្បៈរបស់គាត់បងប្អូនកុំភ្លេចជួយ share ផងណាដើម្បីឲ្យក្រុមការងារស្រួលដាក់បន្ទុកទៅតាមនឹងហើយបើសិនជាគាត់អត់មានសមត្ថភាពខ្ញុំតែបបពិសោធន៍ដែលខ្ញុំធ្លាប់ឆ្លងកាត់មកបើសិនជាគាត់អត់មានសមត្ថភាពដាក់ទៅគឺផ្ទុះយ៉ាងច្រើនមួយវីដេអូពីរវីដេអូទេវីដេអូក្រោយៗមកទៀតគឺនឹងស្ងប់ស្ងាត់ហើយគាត់ថាផ្ទុះដោយវីដេអូប៉ុន្តែនៅពេលដែលគាត់មានសមត្ថភាពពិតប្រាកដគឺវីដេអូមួយណាក៏មានគេគ្រប់គ្រងច្រើនដែរថាទៅមហាជនដែលគាត់តាមដានเพจរបស់ខ្ញុំហ្នឹងគឺគាត់មានដូចថាកែភ្នែកល្អចាមានជំនាញខាងសិល្បៈគួរសមបងរស់វិបលមេបងអញអរគុណហើយបងអញលុប comment ទៅវិញចាហ្នឹងហើយ Facebook គឺវាអាប់ដេតបានន័យថាវាកែលម្អបន្ថែមបន្ថយប្រូក្រាមវាទៅតាមនឹងអញ្ចឹងណាបងប្អូនខ្ញុំមិនអាចបញ្យល់អស់ទេព្រោះកម្មវិធី Facebook គឺច្រើនខ្លាំងណាស់ចាហើយ Facebook គឺមានរាប់លាន account ចានៅពេលដែលវាមួយស្អីអ្នកដែលធ្វើការនៅក្នុង Facebook ហ្នឹងគឺភាគច្រើនគឺម៉ាស៊ីនទៀតណាឥឡូវ AI ទៅដើមការងារមនុស្សអូននៅហើយអូនម៉ណែតនេះអូនឯងចូលទៅក្នុង page អូនឯងមើលបងផុស link Telegram ហើយបងដាក់ចំណងជើងច្បាស់នៅក្នុងហ្នឹងចុះទៅមើលអូននៅខាងក្រោមចាវីដេអូច្រើនអូននៅសូមអធិស្ឋានអូនឯងដាក់ទៅមើលទៅបងផុសនៅក្នុង Facebook page បងពង live ហ្នឹងណាបងដាក់ថា link Telegram សម្រាប់បងប្អូនណាចង់ចូលរួមប្រឡងវគ្គ3គឺវិញ្ញាសាគឺសិល្បៈទេពកោសល្យចម្រុះចូលទៅមើលទៅចាហើយចូលក្នុង link Telegram ទៅចូល group Telegram ប្រឡងចម្រៀងអូនធ្វើវីដេអូមកគឺវីដេអូបើថាអូនចេះច្រៀងអូនច្រៀងគោកពីវិបត្តិហ្នឹងទៅផ្ញើឲ្យលោកគ្រូឌីកំសាន្តឬក៏លោកគ្រូពេជ្របន្ថាន់ណាអូយអរគុណច្រើនអ្នកគ្រូធំអ្នកគ្រូតូចអីទេប៉ុន្តែទោះបីយ៉ាងណាក៏អរគុណដែរអូនអសរថៃនឹងអូនក៏ជា fan មួយគឺថាតាំង page 2ហ្នឹងគឺគាត់ទៅ comment គាត់ដាក់បន្ទុកគាត់ថាទៅគាត់ស្នេហាវិស័យសិល្បៈខ្លាំងគាត់ចូលចិត្តខាងសិល្បៈមិនគាត់ចូលទៅតាមដាន page របស់ខ្ញុំនឹងអរគុណច្រើនហើយបងប្អូនកុំភ្លេចទៅតាមដាន page របស់ខ្ញុំមួយទៀតដែលមានឈ្មោះថា Dali Any Entertainment ហ្នឹងណាដែលខ្ញុំបង្ហោះវីដេអូវែងណាបងប្អូនគឺបើសិនជាមិនមានករណីអីផ្លាស់ប្ដូរទេគឺវីដេអូវែងខ្ញុំបង្ហោះនៅក្នុង page តូចវីដេអូខ្លីនៅខ្ញុំបង្ហោះនៅក្នុង page ធំចាអរគុណអ្នកគ្រូចាអូនអញចូលទៅមើលទៅអូនចាចូលទៅមើលទៅ link Telegram ហ្នឹងគឺខ្ញុំបានដាក់ច្រើនណាដាក់ថាជា 4-5 link Telegram ហ្នឹងប៉ុន្តែ Telegram ដដែលទេណាគឺ group ហ្នឹងគឺ group ប្រឡងចម្រៀងណាហើយលក្ខខណ្ឌហ្នឹងគឺអូនអាចសួរគេសួរឯងនៅក្នុង group ហ្នឹងទៅបើមានអ្នកណាកិត្តិនាគឺគេឆ្លើយប្រាប់ហើយទាំងក្រុមការងារទាំងគណៈកម្មការទាំងបេក្ខជនចាស់បេក្ខជនថ្មីបេក្ខនារីចាស់បេក្ខនារីថ្មីគឺគាត់ចូលនៅក្នុងនឹងច្រើនគឺមានរាប់រយនាក់អញ្ចឹងណាហ្នឹងហើយពេលដែលអូនចូលទៅក្នុង group Telegram ហើយអូនខ្លាយទៅជាបេក្ខនារីអូតូម៉ាទិកដោយស្វ័យប្រវត្តិចាមិនចាំបាច់ចុះឈ្មោះអីវែងឆ្ងាយទេគ្រាន់តែអូនធ្វើវីដេអូដើម្បីយកមកប្រកួតប្រជែងនៅក្នុង page ក៏ដូចជានៅក្នុង group ហើយអូនផ្ញើវីដេអូទៅលោកគ្រូឌីកំសាន្តឬក៏លោកគ្រូពេជ្របន្ថាន់ណាខ្ញុំសូមអរគុណអ្នកគ្រូសម្រាប់ចាអរគុណអត់អីទេបងចាព្រោះ Facebook ដូចខ្ញុំនិយាយអញ្ចឹងថាឥឡូវនោះបច្ចេកវិទ្យាគឺវាទំនើបណាស់ចាវាអាប់ដេតវាឲ្យយើងអាប់ដេតរៀងរាល់3ខែម្ដងនៅពេលដែលទូរស័ព្ទយើងវាប្រាប់ថាឲ្យអាប់ដេតបានន័យថាវាមាន app ថ្មីឬក៏កម្មវិធីថ្មីហើយវាផ្ញើឲ្យខ្ញុំអាប់ដេតដែរហ្នឹងប៉ុន្តែខ្ញុំអត់ទាន់មានពេលដោយសារទូរស័ព្ទខ្ញុំហ្នឹងគឺខ្ញុំប្រើច្រើនមែនទែន
nhưng mà ho video là họ đã trong che tủ sắp á là họ đã tủ sắp nó đã thà emergency á mà đây thằng nhóm phở chân pek nhóm pop nhưng tôi bị cắt đau tủ sắp á nè kêu thông nhóm xiềng sập hòn hoặc mình nè kêu thông tế ngặt được dục xiềng sập hòn ô xiềng sập hòn cha nên nhóm mình group nâng đài ô ôn cho con group nâng này ôn là so thay cho một xiềng sập hòn ô cha mà chẳng nha nâng ngay đã so thay nâng ngay account Facebook đã so thay đã pe blog cho một xiềng sập hòn chẳng tự nhóm rong về nha nhóm squat tê nhưng mà sẽ che thay em mình phải che hay nhưng mà che tầm mong che taสวัสดีค่ะไปไหนอย่าคนอยู่ที่ไหนคนเชิญไปไหนนะแล้วข้าวใจมันยังไงบางยังไงภาษาไทยยังจังเห็นได้ปันtayยังมาเมียนเปเลยเด้อซาเวียหรือทั่วกาหรือข้างทั่วกาเมียนปีทั่วกาข้างmột bộประจำថ្ងៃផងធ្វើការអនឡាញនឹងផងហើយថៃខ្ញុំមានអារម្មណ៍ថារៀនឆាប់ចេះហើយខ្ញុំចូលចិត្តភាសាថៃដោយសារស្ដាប់ទៅវាសតូននេះអញ្ចឹងណាបងប្អូនហ្នឹងហើយអូខេបងប្អូនឥឡូវអ្នកណាដែលមានចម្ងល់អាចសួរខ្ញុំបានទៀតណាខ្ញុំរីករាយនឹងឆ្លើយនៅពេលដែលខ្ញុំកំពុង live ណាបងប្អូនចង់ដឹងពីសមត្ថភាពខ្លួនឯងចាខាងវិស័យសិល្បៈមុននឹងចូលទៅប្លុកបងប្អូនអាចចូលមកប្រឡងនៅក្នុង page របស់នាងខ្ញុំបានណាបងប្អូនគឺយើងមានប្រឡងប្រចាំអាទិត្យនៅក្នុង group ចាប្រឡងប្រចាំអាទិត្យនៅក្នុង group ហ្នឹងគឺខ្ញុំដាក់វិញ្ញាសាប័ណ្ណចម្រៀងឲ្យគាត់ច្រៀងអ្នកណាដែលទទួលបានការគាំទ្រច្រើនជាងគេគឺទទួលបានប្រាក់រង្វាន់លើកទឹកចិត្តតិចតួចពីនាងខ្ញុំរៀងរាល់សប្តាហ៍ខ្ញុំពីអ្នកគ្រូបើសិនមកតើខ្ញុំអូយអូនអញទៅសេអសអីគេហ្នឹងទៅសេលឿនពេកដឹងវាយអសខុសចុះខុសឡើងនេះខ្ញុំ share វីដេអូបន្តពីអ្នកគ្រូបើសិនជាគេ share តពីខ្ញុំតើអ្នកគ្រូលោកគ្រូមើលឃើញអត់ឬក៏ share នៅក្នុង page អូសំណួរល្អខ្ញុំមើលអត់ឃើញទេចង់និយាយថាបើសិនជាអូនឯង share page មើលឃើញថាអូនឯង share ណាហើយបើសិនជាគេ share តពីអូនឯងអានឹងបានន័យថាវាតគ្នាអញ្ចឹងណាខ្ញុំក៏មិនប្រកប 100% នៅក្នុងនឹងដែរប៉ុន្តែបើយល់ល្អឲ្យគេចូលមើលនៅក្នុង page ណាគេចូលមើលនៅក្នុង page គេ share នៅក្នុង page បានវីដេអូនៅក្នុង page ហ្នឹងគឺមានឃើញអ្នកមើលច្រើនអ្នក share ច្រើនហើយគណៈកម្មការគឺគាត់ដាក់បន្ទុកទៅតាមហ្នឹងចូលទៅក្នុង page follow page អាហ្នឹងគឺថាល្អបំផុតនៅក្នុងការប្រឡងចាយើងក៏មានឱកាសមានគេស្គាល់ច្រើនដែរបើសិនជាយើងមានអ្នកគាំទ្រច្រើនណាអាហ្នឹងគឺល្អបំផុតហើយចាគឺមើលនៅក្នុង page ហើយខ្ញុំអត់អនុញ្ញាតឲ្យ page ណាមួយយកវីដេអូខ្ញុំទៅផុសឲ្យណាខ្ញុំប្រាប់ឲ្យហើយចាកុំថាខ្ញុំកាចនៅពេលដែលបងប្អូនយកវីដេអូល្អរបស់បេក្ខជនបេក្ខនារីខ្ញុំទៅបង្ហោះដោយគ្មានការអនុញ្ញាតពីខ្ញុំទេគឺខ្ញុំនឹងបង្ហោះនៅក្នុង page ថាបងប្អូនគឺជាចោលហើយណាដោយសារខ្ញុំមានមេរៀនខ្ញុំថាទៅខ្ញុំអត់សូវសប្បាយចិត្តទេនៅពេលដែលបងប្អូនយកវីដេអូខ្ញុំទៅផុសក្រុមហ៊ុន Facebook វាគិតថាខ្ញុំនឹងគឺ unoriginal content បានន័យថាខ្ញុំនឹងជាអ្នកយកវីដេអូពីគេមកផុសវិញវាអញ្ចឹងមានបញ្ហាដល់ page ខ្ញុំណាបាទបងអញ្ចឹងបត់កុលាបខ្មែរអាកាសចរនៅប្រឡងតាចាប្រឡងចាអរគុណច្រើនចាអរគុណប្រឡងតាប្រឡងរៀងរាល់សប្តាហ៍នឹងឯងប៉ុន្តែតើតើខ្ញុំមានពេលបាទខ្ញុំប្រកាសណាព្រោះប្រឡងនៅក្នុងក្រុមនឹងគណៈកម្មការក្រុមការងារចង់ដឹងពីសមត្ថភាពរបស់បងប្អូនទេតែប្រឡងនៅក្នុង page គឺជាប្រឡងធំចាអាប្រឡងតូចវិញ្ញាសារាល់អាទិត្យដែលខ្ញុំដាក់បទចម្រៀងឲ្យច្រៀងនោះគឺប្រកាសប្រចាំអាទិត្យប៉ុន្តែអាទឹកប្រាក់លេខ1 $1000លេខ2 500លេខ3 300ហ្នឹងគឺនៅក្នុង page ណាបែងចែកឲ្យដាច់ណាប្រឡងនៅក្នុង group និងប្រឡងនៅក្នុង page គឺអត់ដូចគ្នាទេគាត់ថាសាកល្បងតេស្តសមត្ថភាពដូចគ្នាណាហើយបើសិនជាចម្ងល់អីអាចសួរបានក្នុងពេលឥឡូវហ្នឹងគាត់ថាខ្ញុំសំណុំពរមួយនេះបើសិនជាក្រុមហ៊ុន Facebook ឃើញការ live របស់ខ្ញុំសូមមេត្តាបើកវីដេអូឲ្យខ្ញុំផុសវីដេអូវែងវិញមកខ្ញុំមិនបានយកវីដេអូគេមកផុសទេ
pù chnai cắt sọ pù chnai ơi cắt sọ lơ lô át miên bà man môi ơi mà dây lùn xà rật lụa tầm ninh chú chô tù sạp bát bông srei cùi an comment ôi vậy lần sợ coi nè nhầm lại tăng mau bà ma này tăng pi mau bớ đôi chia cùng bấy cái lá hết người khlock chăn nè ri bôn nonจะมีสู้ตรงอักนี่แต่บานมือการลายบางเนียงขยำนะบางไงนั่นคือขยำใหญ่กับบักบายเอาให้อันเมียนการลายนะคือฉกบาโดยการลายนั่งเตะเตะจ้ายำลายตั้งปีแบบบอลเละคันแต่กะนึกนงกาปลองขยำลายอันปีปลองนึกนงกรบปลองนึกนงเพกตั้งปีเวียมวยตั้งปีเวียปีตั้งปีเวียใบจ้าให้ตั้งปีนายน้องเป็นโยตั้งปี Facebook อัปเดตติดดาซาไอ้ดาซา Facebook คือเจียกรมหุ่นบ่อมเรจบ่มากสักกระเบิกมันจังไอ้คือเก็บปลาเพียซาอังเลเจียเพียซาโกลให้รอดแอบเกในมวยคือเพียเชิญคือเจียเพียซาอังเลจ้ะให้เราไปได้เกอัปเดตคือยังเป็นบ้านนั่งตามตัวน่ะตัวแต่ยังเนี่ยเล่น Facebook ตัวแต่ยังนั่งเห็นโดยท่าจุ่มเนียนครั้งภายวิจีปัจจัยวิจีนั่งได้บันยังโยจังนั้นนะมายงเซงฮงเอียดเอียงจ้าออกก้นได้บ้านเมื่อการไล่บอลเนียงขยมจ้าบองปอนได้เมื่อการไล่บอลเนียงขยมนั่งตาบองปอนตามดานเพจบอลยมยูให้หนือให้บองปอนดังอ้อทำเพจบอลยมมาเหลือนึ่งกับปงตายปลองการที่ศิลปะจำลองแวะใบจ้าได้ขยมบองฮาวิดีโอบานการสับเพียรอยใหญ่เนื้อคว้าแต่ประมาณวิดีโอนั่งเตะแต่ซายมตัวไอtu sập nông vì hiện tại chẹn tịch bồng chân tịch hay tu sập nhầm ông luôn cha nhịp xu tụi ở khani đo lục ta lục dây mi bông ôn tụi đẹp chia nè tam đan thạch bạc nhom con khăn mình tên dây ni lụi văn hay nè ôi rồi nhiều thôi mình đi rồi rồi tao nghe tết luôn nghe tết nhomนั่งไงบองปอนโอเคจังยมกระทาจะมีเรียบองปอนผ่อนน้องซ้อนนะเนาะจ้าเตาซ้อนนะบองปอนนะก็ใส่งวยได้ติดจำยมเมียนเป๊กยมหนึ่งลายมาดองติดหน้าบองปอนนะเป็นแม่ลายไงนั่งเต้ไปจะมีสายอิงจังนะโอเคตาเอ้ยออกก้นได้บานมือโจลายยมเนี่ยคลาตมโจมือเป็นตาเอ้ยตาเตียงอะไร